បងប្អូនណាខ្លះដែលមិនទាន់ចេះស្ងោរស្ពៃជាមួយនឹងប្រហិតបើមិនទាន់ចេះស្ងោរបងប្អូនអាចមកមើលវីដេអូនេះបានណាងាយទេបងប្អូនមិនពិបាកធ្វើទេហើយចំណែកគ្រឿងផ្សំក៏មិនពិបាករកដែរគឺងាយស្រួលរកទេនៅលើទីផ្សាររបស់យើងនឹងដោយគ្រាន់តែយើងមានប្រហិតត្រីជាមួយនឹងបីក្រញាញ់អញ្ចឹងមានតែពីរមុខនេះគឺយើងអាចបានសម្លមួយមុខបានហើយប្រហិតត្រីក៏មិនពិបាកដែរបងប្អូនទៅផ្សារគឺគេមានលក់ស្រាប់ហើយក៏មានលាយគ្រឿងស្រាប់ឲ្យយើងដែរអញ្ចឹងបងប្អូនអាចទិញមកគឺតម្លៃក៏សមរម្យដែរដាក់ដាំទឹកឲ្យពុះបន្ទាប់ពីទឹកពុះហើយគឺបងប្អូនអាចដាក់ប្រហិតត្រីរបស់យើងចូលបានណាអញ្ចឹងបងប្អូនបន្តដាក់ប្រហិតត្រីរបស់យើងចូលឲ្យអស់ទៅហើយបន្ទាប់ពីដាក់ប្រហិតត្រីអស់ហើយគឺយើងអាចបន្តបើកភ្លើងរំងាស់សម្លរបស់យើងនឹងគឺឲ្យបានពុះល្អដើម្បីឲ្យឆ្អិននៅសាច់ត្រីរបស់យើងផងដើម្បីឲ្យទឹកសម្លយើងបានពុះល្អផងពេលទឹកសម្លយើងបានពុះល្អហើយគឺបងប្អូនអាចបន្ថែមនៅគ្រឿងផ្សំរបស់យើងដូចជាម្សៅស៊ុបក៏ចេងបន្តិចជាមួយនឹងទឹកត្រីបន្តិចហើយចំពោះបរិមាណគឺបងប្អូនអាចលៃលកទៅតាមបរិមាណគ្រឿងនិងចំណង់ចំណូលចិត្តរបស់បងប្អូនបានណាពេលយើងដាក់គ្រឿងផ្សំអស់ហើយគឺយើងចាប់ផ្ដើមដាក់នៅស្ពៃរបស់យើងចូលអញ្ចឹងបងប្អូនអាចវៃចូលទៅហើយបន្តរំងាស់ភ្លើងធ្វើម៉េចឲ្យរបស់យើងនឹងគឺពុះបានម្ដងទៀតដើម្បីឲ្យស្ពៃរបស់យើងនឹងគឺបានឆ្អិនដើម្បីបន្ថែមរសជាតិសម្លនេះឲ្យកាន់តែឆ្ងាញ់គឺបងប្អូនកុំភ្លេចម្រេចអញ្ចឹងគឺម្រេចក៏សំខាន់ដែរអញ្ចឹងដាក់ម្រេចបន្តិចទៅដើម្បីឲ្យក្លិនកាន់តែឈ្ងុយហើយនឹងមានរសជាតិហឹរបន្តិចសម្លរបស់យើងគឺបានឆ្អិនហើយបងប្អូនអញ្ចឹងគឺមិនពិបាកធ្វើទេសម្រាប់មួយមុខនេះជាចុងក្រោយយើងគ្រាន់តែបន្ថែមនៅស្លឹកខ្ទឹមបន្តិចដើម្បីបង្កើននៅសោភ័ណភាពសម្លរបស់យើងអូនាងខ្ញុំមានតែប៉ុណ្្នឹងឯងសូមអរគុណបងប្អូនដែលបានទស្សនាពីដើមរហូតដល់ចប់